ហើយខ្ញុំប្រើទាំងពីរមុខបូកចូលគ្នាហ្នឹងល្អបងហើយការឈឺសន្លាក់ដៃជើងអីហ្នឹងដូចបាត់ទេបងនៅតែចង្កេះបន្តិចបន្តិចទៀតទេជើងអីឡើងឈឺឡើងចាប់អស់ហើយមានអារម្មណ៍សប្បាយចិត្តហ៎បងសប្បាយចិត្តហើយដូចថាចិត្តតែនិយាយមួយម៉ែខ្ញុំថាអូយឆ្ងល់ថ្នាំក៏ប្រកែមែនណាម៉ែខ្ញុំថាហ្នឹងហើយយើងដូចថារបស់ខ្មែរថាគេធ្វើអីអីស្លោអញ្ចឹងគាត់ចាស់គាត់ចេះតែនិយាយពាក្យអញ្ចឹងចេះចោះអញ្ចឹងណាជិបជប់អីចឹងមកថាប្រកែណាគាត់ថាខ្ញុំព្យាយាមឲ្យលាបទិញទៅកំដាច់អញ្ចឹងណាហើយប្រកែមែនតាបងខ្ញុំសាកដឹងតាំងថ្ងៃដំបូងមួយយប់ហ៎ខ្ញុំនៅតែចកេះរួយចុកបន្តិចបន្តិចឯងបងគ្រាន់ថាវាឡើងកាហាយឡើងអីតែបើជើងអីអត់ហ្មងឈប់ហ្មងមកបាត់ហ្មងសប្បាយចិត្តហ៎បងអើយចេះចែកម្លែកបងខ្ញុំប្រាប់មិត្តភក្តិប្រាប់អីដែរតាគាត់ចេះទេសួរខ្ញុំ។